យនេះឡើងនេះគោទៅបំទឹកអាកាមេរ៉ាបាក់ពុះទុកតិចនោះអត់ទៅដាក់មកដាក់មកទៅវិញទៅកាយកាយពីខោតិចមកកាយពីខោតិចមកចោលជន់គួរមកមកគួរអេមកនេះមកនេះជន់មកជួយជន់ជន់មកដល់អឺយកទីមកប្រាំម៉ែនឹងលុយសល់ទៅមើលទីកុំលុយយកកាំទៅខ្ញុំទៅអាយកបុកត្រឹកអញលើអត់ដល់អត់នេះក៏ដោនមកលើមកធ្វើវាជាប់ជាតិយើងច្បាស់អញគេលើកលើកតែក្តិនយ៉ាបាទប៉ុនប៉ុនអាយប៉ុនណាតែនេះកូនចាប់អញហ៊ានចាប់តែតណ្ដៃនេះមកវិញមិញហ្នឹងវិញក៏ដោនជើងហ្នឹងតែខែនេះអើណៃក៏លើកម៉ាំម៉ាំប៉ាន់ក្បាលអាចជន់ជើងលើកយើងបាក់ទៅអូខ្លួនមកនេះអូខ្ញុំមកអត់ជាវិញមកអញមិនយកធំមកមកតាក់វាស្ទើរមកចាញ់ណាហាអត់ទុយមកបាញ់ឆាមួយមួយចន់ទៀតទេអានេះធំបាត់នេះអានបាត់កោរេរេរេបាយបាយកាច់កោកាច់កោតែកោមកហើយបត់ផ្លូវបត់អង្គបត់នៅទៀតនៅនៅមួយពីរនៅទៀតអាហ្នឹងមកដល់ផងឃើញមិញបាននៅលើកចោលទៀតវូលើកឡើងមកលើកហើយដល់ដល់បត់មួយហើយតែមួយបត់អូនចង់ចាប់វាខៅជួយមកបាក់ចំចោលផ្លូចជួយទៅធ្វើណោតហ្នឹងថងមួយដុតដុតភ្លើងបកាត់ភ្លើងហើយបាត់ខែចូលបាត់បាត់មកចុចមកនេះមកហើយនេះហើយនេះនេះចាប់មករួចអើជួយទ្រែនតិចទៀតមកខ្ញុំជួយឲ្យដល់ហ្នឹងចាប់ហើយស្នាញ់ហ្នឹងគេចាក់នេះត្រូវហ៎ខ្ញុំជួយថាថាបានហោចចឹងបានអត់ទៅចុះចាញ់មែនអត់ថាហឺ